លោកកបាត30ពេលលោកស្រីរ៉ាជែលឃើញថាគាត់មិនបានបង្កើតកូនជូនលោកយ៉ាកុបទេនោះគាត់ក៏ច្រណែននឹងបងស្រីលោកស្រីរ៉ាជែលពោលទៅកាន់លោកយ៉ាកុបថាសូមឲ្យខ្ញុំមានកូនផងបើមិនដូច្នោះទេខ្ញុំមុខជាស្លាប់មិនខានលោកយ៉ាកុបខឹងនឹងលោកស្រីរ៉ាជែលជាខ្លាំងហើយតបថាបងជាព្រះជាម្ចាស់ឬគឺព្រះអង្គទេដែលគឺព្រះអង្គទេតើដែលបងខាំងអូនមិនឲ្យមានកូនលោកស្រីរ៉ាជែលពោលថានេះណែប៊ីលហាជាស្រីបំរើរបស់ខ្ញុំសូមបងយកនាងទៅនាងនឹងបង្កើតកូនខ្ញុំនឹងយកកូននោះមកចិញ្ចឹមទុកដូចជាកូនរបស់ខ្ញុំផ្ទាល់លោកស្រីរ៉ាជែលក៏យកនាងប៊ីលហាមកឲ្យលោកយ៉ាកុបធ្វើជាប្រពន្ធលោករួមដំណេកជាមួយនាងនាងប៊ីលហាមានផ្ទៃពោះហើយសម្រាលបានកូនប្រុសមួយជូនលោកយ៉ាកុបលោកស្រីរ៉ាជែលពោលថាព្រះជាម្ចាស់បានរកយុត្តិធម៌ឲ្យខ្ញុំទ្រង់ព្រះសន្តាប់ឬពាក្យខ្ញុំនឹងប្រទានឲ្យខ្ញុំមានកូនប្រុសមួយហេតុនេះហើយបានជាគាត់ដាក់ឈ្មោះកូននោះថាដាននាងប៊ីលហាជាស្រីបំរើរបស់លោកស្រីរ៉ាជែលមានផ្ទៃពោះសារជាថ្មីនាងសម្រាលបានកូនប្រុសមួយទៀតជូនលោកយ៉ាកុបលោកស្រីសារ៉ាលោកស្រីរ៉ាជែលពោលថាព្រះជាម្ចាស់បានជួយខ្ញុំឲ្យតទល់នឹងបងស្រីខ្ញុំហើយខ្ញុំក៏មានជ័យជំនះគាត់ដាក់ឈ្មោះកូននោះថាណេបថាលីកាលលោកស្រីលេអាឃើញថាគាត់ពុំមានកូនទៀតទេគាត់ក៏យកនាងស៊ីលផាជាស្រីបំរើរបស់គាត់មកឲ្យលោកយ៉ាកុបធ្វើជាប្រពន្ធនាងស៊ីលផាជាស្រីបំរើរបស់លោកស្រីលេអាបង្កើតបានកូនប្រុសមួយជូនយ៉ាកុបលោកស្រីលេអាពោលថាមានសំណាងហើយនាងដាក់ឈ្មោះកូននោះថាកាតនាងស៊ីលផាជាស្រីបំរើរបស់លោកស្រីលេអាបង្កើតបានកូនប្រុសមួយទៀតជូនលោកយ៉ាកុបលោកស្រីលេអាពោលថាខ្ញុំមានសុភមង្គលហើយឥឡូវនេះស្ត្រីទាំងឡាយនឹងពោលថាខ្ញុំជាអ្នកមានសុភមង្គលមែននាងដាក់ឈ្មោះកូននោះថាអេសឺថ្ងៃមួយនៅរដូវចម្រូតស្រូវសាលីរូបែនបានចេញទៅចំការហើយបេះបានផ្លែស្នែយកមកជូនម្ដាយពេលនោះលោកស្រីរ៉ាជែលពោលទៅកាន់លោកស្រីលេអាថាសូមចែកផ្លែស្នែកូនរបស់បងមកឲ្យខ្ញុំខ្លះមកលោកស្រីលេអាតបថាឯងយកប្តីរបស់អញប៉ុណ្្នឹងហើយនៅតែមិនល្មមទេឬបានជាចង់យកផ្លែស្នែកូនអញទៀតលោកស្រីរាជែលតបវិញថាដូច្នេះយប់នេះឲ្យគាត់រួមដំណេកជាមួយបងទៅទុកជាថ្នូរនឹងផ្លែស្នែកូនរបស់បងនៅពេលល្ងាចលោកយ៉ាកុបវិលត្រឡប់មកពីចំការវិញ
លោកស្រីលេអាក៏រត់ទៅទទួលហើយពោលថាយប់នេះបងត្រូវសម្រានជាមួយខ្ញុំត្បិតខ្ញុំបានយកផ្លែស្នែករបស់កូនខ្ញុំមកដូរជាថ្នូរហើយដូច្នេះលោកយ៉ាកុបក៏រួមដំណេកជាមួយគាត់នៅយប់នោះទៅព្រះជាម្ចាស់បានប្រោសប្រណីលោកស្រីលេអាគឺគាត់មានផ្ទៃពោះហើយសម្រាលបានកូនប្រុសមួយទៀតជាកូនទី5ដូច្នេះលោកយ៉ាកុបក៏រួមដំណេកជាមួយគាត់នៅយប់នោះទៅព្រះជាម្ចាស់បានប្រោសប្រណីលោកស្រីលេអាគឺគាត់មានផ្ទៃពោះហើយសម្រាលបានកូនប្រុសមួយទៀតជាកូនទី5ជូនលោកយ៉ាកុបគាត់ពោលថាព្រះជាម្ចាស់ប្រទានរង្វាន់ឲ្យខ្ញុំព្រោះខ្ញុំបានយកស្រីបម្រើមកជូនប្តីខ្ញុំគាត់ដាក់ឈ្មោះកូននោះថាអ៊ីសាខាលោកស្រីលេអាមានផ្ទៃពោះសារជាថ្មីឲ្យបង្កើតបានកូនប្រុសមួយទៀតជាកូនទី6ជូនលោកយ៉ាកុបលោកស្រីលេអាពោលថាព្រះជាម្ចាស់ប្រទានអំណោយដ៏ល្អមួយមកឲ្យខ្ញុំលើកនេះប្តីរបស់ខ្ញុំមកជាផ្ដល់កិត្តិយសឲ្យខ្ញុំមិនខានត្បិតខ្ញុំបានបង្កើតកូនប្រុស6នាក់ជូនគាត់គាត់ដាក់ឈ្មោះកូននោះថាសាប់យូឡូនបន្ទាប់មកគាត់សម្រាលបានកូនស្រីមួយដែលគាត់ដាក់ឈ្មោះថាឌីណាព្រះជាម្ចាស់មិនភ្លេចលោកស្រីរាជែលទេព្រះអង្គសន្តាប់ពាក្យរបស់គាត់ដោយប្រោសឲ្យគាត់មានកូនគាត់មានផ្ទៃពោះហើយសម្រាលបានកូនប្រុសមួយគាត់ពោលថាព្រះជាម្ចាស់បានដកសេចក្តីអាម៉ាស់ចេញពីខ្ញុំហើយគាត់ដាក់ឈ្មោះកូននោះថាយូសែតទាំងពោលថាសូមព្រះជាម្ចាស់បន្ថែមឲ្យខ្ញុំមានកូនប្រុសមួយទៀតលោកយ៉ាកុបនិងលោកបាណាន់និងលោកឡាបាន់ក្រោយពេលលោកស្រីសារ៉ារ៉ាជែលសម្រាលបានយូសែបហើយលោកយ៉ាកុបមានប្រសាសន៍ទៅកាន់លោកឡាបាន់ថាសូមលោកឪពុកមេត្តាអនុញ្ញាតឲ្យខ្ញុំទៅនៅស្រុកខ្ញុំវិញសូមឲ្យខ្ញុំយកប្រពន្ធកូនទៅជាមួយផងបាត់ខ្ញុំបាននៅបម្រើលោកឪពុកព្រោះតែនាងទាំងពីរនឹងហើយលោកឪពុកក៏ជ្រាបថាខ្ញុំបានបម្រើលោកឪពុកយ៉ាងណាដែរលោកឡាបានតបទៅវិញថាសូមកូនយោគយល់ដល់ពុកផងពុកដឹងថាច្បាស់ថាពុកដឹងយ៉ាងច្បាស់ថាព្រោះតែកូនព្រះអង្គម្ចាស់បានប្រទានពរពុកចូលប្រាប់ពុកមកកូនចង់បានថ្លៃឈ្នួលប៉ុន្មានពុកនឹងប្រគល់ឲ្យលោកយ៉ាកុបជម្រាបគាត់ថាលោកឪពុកជ្រាបស្រាប់ហើយថាខ្ញុំបាននៅបម្រើលោកឪពុកយ៉ាងណាហើយថាព្រោះតែខ្ញុំវងសាររបស់លោកឪពុកក៏បានកើនចំនួនយ៉ាងណាដែរគឺមុនពេលខ្ញុំមកដល់លោកឪពុកមានវងសត្វតែបន្តិចបន្តួចទេតែឥឡូវនេះវាកើនចំនួនច្រើនព្រោះតាំងពីខ្ញុំមកនៅជាមួយលោកឪពុកព្រះអង្គម្ចាស់ប្រទានពរលោកឪពុកឥឡូវនេះដល់ពេលខ្ញុំធ្វើការសម្រាប់ក្រុមគ្រួសារខ្ញុំផ្ទាល់ម្ដងលោកឡាបានមានប្រសាសន៍ថាតើពុកត្រូវធ្វើអ្វីខ្លះដល់កូនលោកយ៉ាកុបពោលថាលោកឪពុកមិនបាច់ធ្វើអ្វីមកខ្ញុំទេគឺលោកឪពុកគ្រាន់តែស្ដាប់សេចក្តីដែលខ្ញុំនឹងស្នើសុំនេះក៏ល្មមហើយ
ខ្ញុំនឹងមើលថែទាំវងសត្វរបស់លោកឪពុកតទៅមុខទៀតថ្ងៃនេះខ្ញុំនឹងទៅពិនិត្យមើលវងសត្វទាំងមូលរបស់លោកឪពុកហើយញែកកូនជៀមទាំងប៉ុន្មានដែលមានសម្បល់ពភ្លាក់ពពាលនិងជៀមទាំងប៉ុន្មានដែលមានសម្បល់ស្រអាប់ចេញពីវងជៀមរបស់លោកឪពុកខ្ញុំក៏នឹងញែកពពែទាំងប៉ុន្មានដែលមានសម្បល់ពពាលនិងពភ្លាក់ចេញពីវងពពែរបស់លោកឪពុកដែរខ្ញុំសូមយកសត្វទាំងនោះទុកជាថ្លៃឈ្នួលស្អែកពេលលោកឪពុកអញ្ជើញទៅមើលសត្វដែលជាថ្លៃឈ្នួលរបស់ខ្ញុំលោកឪពុកមុខជាជ្រាបថាខ្ញុំជាមនុស្សទៀងត្រង់ប្រសិនបើលោកឪពុកឃើញសត្វណាដែលគ្មានសម្បល់ពពាលនិងពភ្លាក់ក្នុងចំណោមពពែឬសត្វណាដែលគ្មានសម្បល់ស្រអាប់ក្នុងចំណោមសត្វកូនជីមបាទសេចក្តីតែខ្ញុំលួចសត្វទាំងនោះហើយលោកឡាបានមានប្រសាសន៍ថាអ៊ីចឹងក៏បានចូលធ្វើតាមពាក្យរបស់កូនទៅនៅថ្ងៃដដែលនោះលោកឡាបានញែកជីមឈ្មោលដែលមានសម្បល់ឆ្នោតឆ្នោតពពាលនិងពពែដែលមានសម្បល់ពពាលពភ្លាក់ពពែដែលមានក្រឡាពណ៌សព្រមទាំងជីមដែលមានសម្បល់ស្រអាប់ទាំងប៉ុន្មានដោយឡែកហើយប្រគល់ទៅឲ្យកូនកូនរបស់គាត់មើលថែទាំរួចគាត់ឲ្យពួកគេទៅឆ្ងាយពីលោកយ៉ាកុបចំងាយដើរផ្លូវ3ថ្ងៃរីឯលោកយ៉ាកុបវិញយកខ្វៀលវងសត្វរបស់លោកឡាបានដែលនៅសល់លោកយ៉ាកុបបានកាច់មែករាំងមែកស្វាយចន្ទីនិងមែកចំបក់ស្រស់ស្រស់យកមកលួសសម្រាប់ឲ្យឃើញឆ្នោតលាយនឹងសាច់សសបន្ទាប់មកលោកយកមែកដែលមានឆ្នោតឆ្នោតនោះទៅដាក់ក្នុងចង្អោនៅស្នូកជាកន្លែងដែលសត្វតែងមកផឹកទឹកដើម្បីឲ្យសត្វទាំងនោះឃើញបាត់វាតែងតែជន់គ្នានៅពេលផឹកទឹកសត្វទាំងនោះជន់គ្នានៅមុខមែកឈើក្រោយមកវាបង្កើតកូនមានសម្បល់ឆ្នោតឆ្នោតពពាលនិងពភ្លាក់ចំណែកឯជីមដែលលោកយ៉ាកុបញែកទុកដោយឡែកនោះលោកដាក់ឲ្យវាមើលសត្វរបស់លោកឡាបានដែលមានឆ្នោតសម្បល់ឆ្នោតឆ្នោតនិងស្រអាប់ធ្វើដូច្នេះលោកបងក៏បង្កើតបានពងសត្វមួយរបស់លោកផ្ទាល់ហើយលោកមិនទុកឲ្យវានៅលោកឡំជាមួយពងសត្វរបស់លោកឡាបានទេពេលណាមានសត្វមមមមកជន់គ្នានៅទីនោះលោកយ៉ាកុបដាក់មែកឈើនៅក្នុងចង្អូឲ្យវាឃើញដើម្បីឲ្យវាជន់គ្នានៅមុខមែកឈើនោះតែប្រសិនបើមានសត្វខ្សោយខ្សោយមកជន់គ្នាលោកមិនដាក់មែកឈើទេធ្វើដូច្នេះសត្វខ្សោយខ្សោយជាកម្មសិទ្ធិរបស់លោកឡាបានរីឯមមមមជាកម្មសិទ្ធិរបស់លោកយ៉ាកុបលោកយ៉ាកុបរត់ទៅស្រុកកណាន់វិញលោកយ៉ាកុបមានសម្បត្តិទ្រព្យកាន់តែច្រើនឡើងច្រើនឡើងលោកមានវងសត្វយ៉ាងបរិបូរព្រមទាំងមានអ្នកបម្រើស្រីប្រុសមានអូននិងមានលាជាច្រើនផង